បាទលោកអ្នកនាងជាទីមេត្រីក្នុងព័ត៌មានដាច់ដライមួយទៀតសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតគណៈបកសង្គ្រោះជាតិដែលត្រូវរបបលោកហ៊ុនសែនរំលាយចោលនៅតែប្រកាន់ជំហរគ្រប់គ្រងលោកកឹមសុខានិងលោកសំរង្ស៊ីជាមេដឹកនាំដ៏ល្អដោយគ្មានថ្ងៃងាករេនោះឡើយបាទការលើកឡើងនេះគឺបន្ទាប់ពីមានការរិះគន់លោកសំរង្ស៊ីដែលយកលោកកឹមសុខាធ្វើជាលបែងភ្នាល់គ្នាជាមួយនឹងលោកហ៊ុនសែនចៅសង្កាត់អូចាជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិកញ្ញាសិនច័ន្ទពៅរ៉ូសេតអះអាងនៅក្នុងទំព័រ Facebook របស់ខ្លួនថាប្រជាពលរដ្ឋខ្មែរពេញចិត្តគោលនយោបាយរបស់មេដឹកនាំគណៈបកកញ្ញារ៉ូសេតប្រកាន់ចំហទៀតថាមានតែលោកកឹមសុខានិងលោកសំរង្ស៊ីនោះទេដែលអាចដឹកនាំនាវាកម្ពុជាឆ្ពោះទៅរកការរីកចម្រើនបានគ្មានអ្វីដែលជាអមតៈគ្មានអ្វីឋិតថេរក្នុងលោកឯងអំពុងមិញអំពើល្អនិងឈ្នះអំពើអាក្រក់ទឹកចិត្តនិងឈ្នះទឹកលុយតាមរយៈក្តីសង្ឃឹមរបស់ពលរដ្ឋខ្មែរផងយើងឲ្យតែយើងនឹងគិតជាតិរបស់យើងគិតមាតុភូមិរបស់យើងពេលនោះជាតិយើងអត់សាបសូន្យនេះប៉ុន្តែសូមឲ្យអង្គពូមីងបងប្អូនទាំងអស់គ្រប់គ្រងចាស់ក្នុងចិត្តបើមិនហ៊ានគ្រប់គ្រងខាងក្រៅនិយាយជាសាធារណៈទេគ្រប់គ្រងក្នុងផ្នែកសតិអារម្មណ៍ផងយើងថាលោកប្រធានទាំងពីរគឺមិនបែកបាក់គ្នាដាច់ខាតលោកប្រធានទាំងពីរគឺជាក្តីសង្ឃឹមរបស់ពលរដ្ឋខ្មែរបាទកាលពីថ្ងៃទី10ខែវិច្ឆិកាក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាបានចេញសេចក្តីថ្លែងការណ៍រិះគន់ទៅនឹងការយកសេរីភាពរបស់លោកកឹមសុខាភ្នាល់គ្នាហើយមានជំនឿថាពលរដ្ឋខ្មែររួមទាំងអ្នកដឹកនាំផងនឹងមិនវាយតម្លៃទៅលើការភ្នាល់នេះទេហើយនៅតែចង់បានការផ្សះផ្សាជាតិពិតប្រាកដនឹងការបង្រួបបង្រួមជាតិខ្មែរទាំងមូលបាទអ្នកនាំពាក្យរបបក្រុងភ្នំពេញលោកផៃសិផានមានប្រសាសន៍ថាការសាមគ្គីគ្នារបស់សមាជិកគណៈបពប្រឆាំងដែលឆ្លាញ់គ្រប់គ្រងលោកកឹមសុខានិងលោកសំរង្ស៊ីនោះគឺជាផលប្រយោជន៍បុគ្គលតែប៉ុណ្ណោះក៏ប៉ុន្តែលោកថាគណៈបពប្រជាជនកម្ពុជាមិនចាប់អារម្មណ៍ចំពោះបញ្ហានេះទេអ្វីដែលយើងចាប់អារម្មណ៍ខ្លាំងគឺការប្រោសធ្វើបាឲ្យវាប្រសិទ្ធភាពសមាជិកឆ្លើយតបសមាជិកដែលគ្រប់គ្រងឬឆ្លើយតបទៅស្គាល់ពីរីករដ្ឋាភិបាលក៏ដូចជាគ្រប់គ្រងគណៈបពប្រជាជនដែរអានឹងជាអតិជនសម្រាប់ជាចំណុចបាទក៏ប៉ុន្តែអ្នកវិភាគនយោបាយលោកកឹមសុខលើកឡើងថាគណៈបពប្រជាជនកម្ពុជាភ័យខ្លាចបំផុតចំពោះការសាមគ្គីរបស់សមាជិកគណៈបពប្រឆាំងលោកកឹមសុខថាដោយសារការភ័យខ្លាចនេះហើយបានជារបបលោកហ៊ុនសែនរំលាយគណៈបពមួយនេះចោលសូម្បីតែប្រតិកម្មរបៀបលេងសើចសំភ្នាល់គ្រាន់តែជាសារនយោបាយកំដរអារម្មណ៍លេងរបស់លោកសំរងស៊ីផងលោកហ៊ុនសែននៅចេញប្រតិកម្មក្នុងនាមខ្លួនដែលអះអាងថាជាអ្នកដឹកនាំភ្នាល់អីឯណាទៅទៀតដូចនេះតើចាប់អារម្មណ៍ឬមិនចាប់អារម្មណ៍ហើយមួយទៀតសកម្មជនមូលដ្ឋានអ្នកដឹកនាំថ្នាក់កណ្ដាលនៃគណៈបក្សសង្គ្រោះជាតិតើមានអ្នកណាអាចចេញធ្វើសកម្មភាពបានទេនៅពេលបច្ចុប្បន្នជាសកម្មភាពនយោបាយស្របទៅតាមរដ្ឋធម្មនុញ្ញប៉ុន្តែសួរថាពួកគាត់អាចធ្វើបានទេក្នុងពេលបច្ចុប្បន្នមានន័យថាការបំបិតសិទ្ធិសេរីភាពរបស់ពួកគាត់នឹងអស់ហ្នឹងហើយគឺជាការចាប់អារម្មណ៍មួយយ៉ាងធំចាប់អារម្មណ៍រហូតទៅដល់ថាអ្នកណាចេញមួយដាក់មួយចេញពីរដាក់ពីរដោយលោកហ៊ុនសែនប្រកាសអញ្ចឹងបណ្ណវិភាគរូបនេះបន្ថែមទៀតថាមេដឹកនាំគណៈបពប្រឆាំងទាំងពីរយល់ច្បាស់ពីការបត់បែននយោបាយដែលត្រូវដើរតាមសម្រាប់ប្រទេសជាតិពលគឺការរួបរួមគ្នាដើម្បីសេចក្តីសុខរបស់ប្រជាពលរដ្ឋចំណែកឯការបទៀងបទងគ្នានៅក្នុងបករបស់សមាជិកមួយចំនួនតូចនេះពេលកន្លងមកនេះគឺដោយសារតែអ្នកទាំងនោះមិនយល់ពីចេតនារបស់មេដឹកនាំគណៈបកទាំងពីររូបបានឲ្យបានច្បាស់លាស់តែប៉ុណ្ណោះបាទលោកនាងជាទីមេត្រីពីខេត្តស្វាយរៀងឯណោះវិញសាលាដំបងខេត្តស្វាយរៀងបានចេញដីកាបង្គាប់ឲ្យសមាជិកគណៈបកសង្គ្រោះជាតិមកពីស្រុកកំពង់រោម្នាក់ចូលខ្លួននៅថ្ងៃស្អែកពីបទជេរប្រមាថជាសាធារណៈតាមបណ្ដឹងរបស់អតីតសមាជិកក្រុមប្រឹក្សាឃុំមកពីគណៈបកកាន់អំណាចលេខាធិការគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិស្រុកកំពង់រោលោកវ៉ាន់សឿនឲ្យដឹងថាលោកបានទទួលដីកាបង្គាប់ឲ្យចូលខ្លួនរួចហើយក៏ប៉ុន្តែមិនទាន់សម្រេចចិត្តបែបណានៅឡើយទេដោយសារដីកានេះទើបតែបានបញ្ជូនមកដល់នៅថ្ងៃទី12វិច្ឆិកានេះហើយបង្គាប់ឲ្យចូលខ្លួននៅថ្ងៃស្អែកទី13វិច្ឆិកាលោកវ៉ាន់សឿនថាមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីស្វែងរកមេធាវីជួយការពារក្តីបាននោះទេលោកវ៉ាន់សឿនរំលឹកថាកាលពីឆ្នាំ2017កន្លងទៅលោកបាននិយាយលេងជាមួយសមាជិកគណៈបកសង្គ្រោះជាតិស្រុកកំពង់រោបន្ទាប់មកសមាជិកក្រុមប្រឹក្សាឃុំគណៈបកប្រជាជនកម្ពុជាលោកកងឈិនយល់ថាការនិយាយលេងនោះគឺជាការឌឺដងឬជាប្រមាថទើបឲ្យបណ្ដាលឲ្យមានការខឹងសម្បានិងក៏កើតជាវិវាទនឹងគ្នាក៏ប៉ុន្តែក្រោយមកមានការសម្របសម្រួលគ្នាទើបបិទបញ្ចប់
វិវាទនេះបាទអាស៊ីសេរីនៅមិនទាន់អាចរកប្រភពសុំការបញ្ជាក់ពីខាងភាគីដើមម្ដងលោកកងឈិនបាននៅឡើយទេនៅថ្ងៃទី12វិច្ឆិកានេះចៅក្រមស៊ើបសួរលោកឈុនដាវីបានប្រមាណនៅក្នុងដីកាបង្គាប់ឲ្យចូលខ្លួនថាករណីដែលលោកវ៉ាន់សឿនមិនព្រមចូលខ្លួនតាមដីកាបង្គាប់ចូលខ្លួននេះទេនោះចៅក្រមស៊ើបសួរនឹងចេញដីកាបង្គាប់ឲ្យឃុំខ្លួនបាទព័ត៌មានពាក់ព័ន្ធនឹងពលករខ្មែរចំណាក់ស្រុកវិញម្ដងបាទសង្គមស៊ីវិលនិងពលករខ្មែរដែលកំពុងធ្វើការងារនៅប្រទេសថៃគាំទ្រការរៀបចំកន្លែងស្នាក់នៅបណ្ដោះអាសន្នសម្រាប់ពលករខ្មែរនៅថៃមន្ត្រីកម្មវិធីសិទ្ធិការងារនៃអង្គការសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកឌីទេហូយ៉ាយល់ថានេះគឺជាគំនិតផ្ដួចផ្ដើមមួយដែលចូលរួមចំណែកជួយដល់កម្មករឬក៏ពលករខ្មែរដែលធ្វើការនៅប្រទេសថៃបាទមន្ត្រីសង្គមស៊ីវិលរូបនេះទាមទារឲ្យអ្នកពាក់ព័ន្ធធ្វើការងារនេះឲ្យបានពេញលេញដើម្បីឆ្លើយតបទៅនឹងចំនួនពលករខ្មែររាប់សិបម៉ឺននាក់ដែលកំពុងធ្វើការងារនៅប្រទេសថៃហើយខ្ញុំគួរប្រយុទ្ធប្រមណាការស្នាក់នៅអាការអីហ្នឹងបើសិនជាអត់មានដំណាភាពអីទេវាត្រូវមានលិចលើស្មារតីថែមនេះខាងនោះអាហ្នឹងវាជារឿងមួយដែលខ្ញុំមើលឃើញកន្លងមកជាបាត់ពិសោធន៍ទៅណាមិនតែនិយាយរឿងឯងដល់ធ្វើស្ទះធ្វើអីហ្នឹងទេសម្បីតែធ្វើឯកសារដែលថាយកតម្លៃច្បាស់លាស់ប៉ុណ្ណេះប៉ុណ្ណោះឲ្យទៅនៅទៅហើយមានប្រសិទ្ធភាពឲ្យឆ្លើយតបទី1ឆ្លើយតបចំនួនទី2ឆ្លើយតបដំណើរចំនួនទី2ឆ្លើយតបដំណើរការបាទសារព័ត៌មានក្នុងស្រុកបានដកស្រង់សម្ដីរបស់រដ្ឋមន្ត្រីក្រសួងកាងារលោកអ៊ិតសំហេញដែលអះអាងថាការរៀបចំកន្លែងស្នាក់នៅបណ្ដោះអាសន្ននេះមិនត្រឹមតែជាកន្លែងស្នាក់នៅប៉ុណ្ណោះទេក៏ប៉ុន្តែជាកន្លែងផ្ដល់ប្រឹក្សាយោបល់សម្រាប់ពលករនៅក្នុងអំឡុងពេលដែលពួកគេផ្លាស់ប្ដូរកាងារឬរងចាំដំណោះស្រាយវិវាទកាងារជាមួយថៅកែលោកអ៊ិតសំហេញបន្តទៀតថាគម្រោងនៃការបង្កើតកន្លែងនេះគឺអាស្រ័យទៅនឹងទីតាំងភូមិសាស្ត្រនិងស្ថានភាពជាក់ស្ដែងអាស៊ីសេរីនៅមិនទាន់អាចសុំការពន្យល់បន្ថែមពីមន្ត្រីនាំពាក្យក្រសួងកាងារលោកហេងសួរបាននៅឡើយទេនៅថ្ងៃទី12ខែវិច្ឆិកានេះបាត់ការរៀបចំកន្លែងស្នាក់នៅបណ្ដោះអាសន្នសម្រាប់ពលករខ្មែរនៅប្រទេសថៃនៅពេលនេះគឺបន្ទាប់ពីបានធ្វើការងារនេះបានជោគជ័យនៅក្នុងប្រទេសកូរ៉េខាងត្បូងលោកឌីទេហូយ៉ាចង់ឃើញអ្នកពាក់ព័ន្ធជាពិសេសក្រសួងកាងារបង្កើតកន្លែងស្នាក់នៅបណ្ដោះអាសន្នបន្ថែមទៀតដល់ពលករខ្មែរដែលធ្វើការងារនៅក្នុងប្រទេសចិននិងប្រទេសម៉ាឡេស៊ីជាដើមបាទលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធនឹងរឿងបំបែកកំណត់ត្រាពិភពលោកវិញម្ដងកម្ពុជានៅថ្ងៃនេះទើបនឹងបំបែកកំណត់ត្រាពិភពលោកហៅថា World Guinness Record ថ្មីមួយទៀតជាផ្លូវការនៅថ្ងៃទី12វិច្ឆិកានេះដែលនោះគឺការបង្កើតទូកងដែលមានប្រវែងវែងជាងគេបំផុតនៅក្នុងពិភពលោកមានប្រវែងរហូតដល់ទៅជិត100ម៉ែត្រហើយអាចផ្ទុកមនុស្សបានចំណុះរហូតដល់ទៅជិត200នាក់បាទនេះគឺជាកំណត់ត្រាពិភពលោកថ្មីមួយដែលកម្ពុជាទើបតែដណ្ដើមបានពីប្រទេសចិនដែលធ្លាប់ជាម្ចាស់ទូកងវែងជាងគេក្នុងពិភពលោកកាលពីពេលកន្លងទៅបាទការបង្កើតទូកងវែងជាងគេនេះគឺជាគំនិតផ្ដួចផ្ដើមរបស់សហភាពសហព័ន្ធយុវជនកម្ពុជារបស់កូនប្រុសលោកហ៊ុនសែននិងលោកសខេងគឺលោកហ៊ុនម៉ាណីនិងលោកសសុខាដែលជាប្រធាននិងអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបាទនេះគឺជាលើកទី4ហើយដែលកម្ពុជាបំបីកំណត់ត្រាពិភពលោក World Guinness Record ក្រោយពីបានក្លាយជាម្ចាស់កំណត់ត្រាពិភពលោកខាងផលិតកម្មាវែងជាងគេប្រវែង1គីឡូម៉ែត្រកំណត់ត្រាពិភពលោកខាងរាំចង្វាក់ Madison ដែលមានអ្នកចូលរួមច្រើនជាងគេបំផុតរហូតដល់ទៅជាង 2,000 នាក់និងកំណត់ត្រាពិភពលោកខាងនំអន្សមយកមានទម្ងន់រហូតដល់ទៅជាង 4 តោនបាទជាបន្តទៅទៀតនេះខ្ញុំនឹងសម្ភាសផ្ទាល់តាមទូរស័ព្ទជាមួយលោកហងវិទូអ្នកវិភាគនយោបាយវ័យក្មេងដើម្បីសាកសួរលោកពីការយល់ឃើញរបស់លោកក្នុងនាមជាយុវជនម្នាក់ជុំវិញបញ្ហានេះដូចតទៅបាទជំរាបសួរលោកវិទូបាទបាទសូមជំរាបសួរបងបាទជាការប៉ុណ្ណោះនៅថ្ងៃនេះគឺកម្ពុជាបានបំបីឯកតកម្មថ្មីមួយទៀតហើយទី4ហើយហើយតើលោកហងវិទូក្នុងនាមជាពលរដ្ឋខ្មែរនិងជាយុវជនខ្មែរម្នាក់លោកមានការសប្បាយចិត្តយ៉ាងណាដែរចំពោះបញ្ហានេះបាទបាទសូមអរគុណខ្ញុំយល់ឃើញថាការបំបែកឯកតកម្មពិភពលោកនេះជាទូទៅយើងឃើញមាននៅលើលោកច្រើនដែរអញ្ចឹងណាមិនមែនមានតែនៅកម្ពុជាទេប៉ុន្តែគាត់ថាបបត្តិនៅកម្ពុជានេះវាជារឿងមួយដែលផ្ដោតសំខាន់ទៅលើផ្នែកវប្បធម៌ទៅលើការផ្សព្វផ្សាយវប្បធម៌ខ្មែរដូចជានំសមដូចជាការរាំម៉ារីសូននេះប៉ុន្តែបើយើងមើលការរាំម៉ារីសូនមិនមែនជាសិល្បៈវប្បធម៌ខ្មែរទេគឺជាបរទេសសុទ្ធសាធបាទហើយរឿងកម្មានេះរបស់ខ្មែរយ៉ាងទៅហើយប៉ុន្តែអ្វីដែលខ្ញុំមើលឃើញគឺ
ឃើញចំណុចល្អពីរដែលយើងមានការរៀបចំបែបនេះឡើងគឺទីមួយវាអាចស្បស្រាយពីវប្បធម៌ខ្មែរយ៉ាងដែរហើយទីពីរវាបង្ហាញអំពីស្នាដៃកូនខ្មែរដែលគាត់ចេះរួមគ្នាបង្កើតបានជាទូងោវែងអញ្ចឹងណាអានេះគឺជាគុណសម្បត្តិមួយដែលខ្ញុំយល់ឃើញថាវាអាចធ្វើឲ្យខ្មែរហ្នឹងចេះរំលឹកឡើងវិញនៅវ័យដែលយើងឆ្លប់មានបាទបាទអរគុណលោកវិទូត្រង់កន្លែងគុណសម្បត្តិនេះលោកមើលឃើញថាការពិព្រឹកមិញនោះលោកសុខេងនឹងបានមានប្រសាសន៍ថាការបង្កើតឬក៏ការដណ្ដើមយកកំណត់ត្រាពិភពលោក World Guinness នេះបានធ្វើឲ្យកម្ពុជានឹងបង្ហាញឲ្យឃើញពីភាពសាមគ្គីគ្នាឬក៏ឯកភាពជាតិដែលកម្ពុជាពលរដ្ឋខ្មែរនឹងទូទាំងប្រទេសនឹងចេះរួមគ្នាសាមគ្គីដើម្បីយកកិត្យានុភាពជាតិឬក៏កេរ្តិ៍ឈ្មោះជាតិនៅលើឆាកអន្តរជាតិតើលោកវិទូមើលឃើញយ៉ាងណាដែរចំពោះបញ្ហានេះបាទបាទអរគុណរឿងការសាមគ្គីគ្នានេះខ្ញុំយល់ស្របប៉ុន្តែគាត់ថាការសាមគ្គីជាតិហ្នឹងខ្ញុំគិតថាដូចជាมันមានទេដោយសារតែយើងឃើញថាកន្លងមកក្រុមការងារដែលរៀបចំបំបីឯកតកម្មហ្នឹងគឺច្រើនគឺមកអំពីគណៈបព្វជិជនកម្ពុជាអញ្ចឹងណាបាទហើយយើងអត់ដែលឃើញមានមកពីគណៈបព្វប្រឆាំងឬក៏មកពីក្រុមផ្សេងផ្សេងដែលมันមិនជាខ្សែมันបពុគណៈបព្វជិជនកម្ពុជាទេអញ្ចឹងណាអញ្ចឹងនៅក្នុងនេះយើងឃើញដូចជាមានតែគណៈបព្វជិជនកម្ពុជាទេជាពិសេសគឺអ្នកដែលគ្រប់គ្រងតែម្ដងអញ្ចឹងណាអញ្ចឹងយើងសួរថាបើសិនជារួមរងតែគ្នាឯងតើមានអត់មានភាគីផ្សេងចូលរួមអានឹងហៅថាការរួមរងនឹងមិនកើតអញ្ចឹងណាបាទទីមួយទីពីរយើងមើលឃើញថានៅក្នុងហ្នឹងក៏នៅតែមានការរើសអើងបាទការរើសអើងមានន័យថាមិនដូចខ្ញុំជំរាបជូនអញ្ចឹងគឺមានតែខាងគណៈបព្វជិជនកម្ពុជាទេអាអ្នកដែលគ្រប់គ្រងណាហើយអ្នកផ្សេងអីมันមានចូលទេមួយទៀតយើងឃើញការរៀបចំនេះឡើងបាទវាហាក់មិនដូចជាមិនបានបានពលាយទេគឺធ្វើតែគ្នាឯងអញ្ចឹងណាបាទហើយគឺបើតែមានអ្នកចូលរួមមែនក៏ប៉ុន្តែគាត់ថាអ្នកចូលរួមគាត់ថាចូលរួមដើម្បីលំអចូលរួមដើម្បីមើលស្នាដៃតែប៉ុណ្្នឹងឯងបាទនេះគឺយើងនិយាយទៅដល់ការរួមរួមជាតិទៀតនេះគឺវាជារឿងមួយដែលជាភាសាឲ្យល្អស្ដាប់ទៅវិញមិនតែបើមិនន័យខ្លឹមសារនេះខ្ញុំគិតថាដូចជាមិនមានផលតទៅសោះបាទបាទបាទអរគុណលោកវិទូមួយវិញទៀតយើងឃើញថាការដែលនាំគ្នាចេះតែរវល់រៀបចំគំនិតដូចផ្ដើមដើម្បីដណ្ដើមយកឯកតកម្មឬក៏ថាកំណត់ត្រាពិភពលោកម្ដងហើយម្ដងទៀតហើយនេះជាលើកទី4ហើយតើនេះអាចធ្វើឲ្យក្រុមយុវជននៅកម្ពុជាក្រោមគំនិតប្រយុទ្ធដើមរបស់កូនប្រុសលោកហ៊ុនសែនហ្នឹងមានការរវល់ទៅនឹងគំនិតប្រយុទ្ធដើមនេះហើយរៀបផ្លិចគិតអំពីបញ្ហានយោបាយឬបញ្ហាដែលកំពុងកើតមាននៅក្នុងស្រុកទេទេបាទបាទបើសិនបើការរៀបចំនេះគឺជាការរៀបចំមួយដែលធម្មតាខ្ញុំគិតថានឹងមិនអាចធ្វើរឿងដ៏ធំទាំងបានទេអញ្ចឹងណាបាទប៉ុន្តែការរៀបចំនេះប្រហែលជាមានការរៀបចំយ៉ាងយូរប្រើពេលវេលាយូរប្រើធនធានមនុស្សច្រើនហើយប្រើធនធានតវិការច្រើនអញ្ចឹងណាបាទអញ្ចឹងគឺយើងដឹងហើយថាតម្រុំទៅបំបាយឯកតកម្មអានមួយប្រើពេលវេលាច្រើនណាស់ជាពិសេសគឺលុយតែម្ដងអញ្ចឹងបើសិនបើយើងផ្ដោតទៅលើរឿងបែបនឹងច្រើនពេកធ្វើឲ្យយុវជននឹងអាចគាត់នឹងសុបាយពេកខ្លួនដែរហើយអាចធ្វើឲ្យពួកគាត់នឹងផ្លិចកត់នៅឲ្យដែលជាបញ្ហាចម្បងរបស់ជាតិណាបាទជាពិសេសគឺមែនតើគឺការងារដែលយុវជនគួរតែរួមគ្នានឹងគឺរួមគ្នាតែមិនបង្កើនហើយនឹងជួយលើកស្ទួយប្រជាធិបតេយ្យតែមិនឲ្យមានអាស្មារតីស្នេហាជាតិហើយនឹងការរួមរួមជាតិខ្ញុំគាត់ថានេះគឺជារឿងមួយដែលធំបាទគ្រាន់តែយើងបង្ហាញពីនិមិត្តរូបនៃការរួមរួមទូចមួយខ្ញុំគាត់ថាมันបានធ្វើឡើងមានការរួមរួមជាតិឡើងវិញដោយអ្វីដែលគាត់បានកន្លងទៅបាទបាទលោកវិទូបំបញ្ញមិញលោកបានមានប្រសាសន៍ពីផលអវិជ្ជមានមួយក្នុងនោះមានការចំណាយថវិកាច្រើនលើលោកហើយចំណាយពេលវេលានោះក៏ច្រើនហួសហេតុទៅលើការដែលនាំគ្នាគិតតែពីបញ្ហាដណ្ដើមយកកំណត់ត្រាពិភពលោក World Guinness Record នេះបាទហើយនៅក្នុងនោះសូម្បីតែទូកងមួយនេះគឺត្រូវចំណាយរយៈពេលដល់ទៅជាង6ខែហើយចំណាយអថវិកាដល់ទៅជាង60,000ដុល្លារនេះមិនទាន់គិតពីការបំបីឯកតកម្មផ្សេងផ្សេងទៀតកាលពីមុនកន្លងទៅនោះទេបាទតើលោកវិទូយល់ឃើញថាការដែលងំគ្នាគិតតែពីបញ្ហានេះនឹងធ្វើឲ្យក្រៅពីការខ្ជះខ្ជាយថវិកាជាតិឬក៏ពេលវេលានោះអាចថានឹងខ្ជះខ្ជាយធម្មពលរបស់យុវជនខ្មែរសម័យក្រោយឬក៏ការធ្វើឲ្យប្រទេសកម្ពុជាមានភាពទន់ខ្សោយទៅវិញទេបាទបាទអរគុណក្នុងន័យមួយដែលយើងធ្វើហួសហេតុពេកបាទរហូតដល់ឲ្យយុវជនហ្នឹងគាត់ថាទៅជាមានការពេញចិត្ត
จะปลุกเรื่องเกย์ชั่วเกย์ตัวหนังเป๊ะยิ่งกระทานั่งไปอ่านฟอร์ไออยู่จนตัวใจเตี้ยนั่งกอดเมียนกามันสบายจะได้หรือซาแต่กว่าเคยนะการติดจ้ำนั่งเป็นเมียนเพียบลำเอียงเมียนกาอ่างบาดคือก่อนเมื่อเคยถ่ายเมียนสถานการณ์มาเพียบโยบายหรือเมื่อขายพรโยบายในปีปีก่อนสนองจังนะดีมวยจีปีมาสนบาร์ยังเดิมปีกาคาดบองทำปนนี่เดี๋ยวอ่านได้คืออ่านจะต้องท่ามาสนจีกอดเทอมันบานมีน้ำลาเพียบรอเต้เดี๋ยวอ่านคือเอามันจำใจมันบานสามกีเต้เป็นแต่เดี๋ยวอ่านใบบาสามกีจะเป็นอย่างนั้นนะไอ้เรื่องทำปนเรื่องทำปนคือเดี๋ยวอ่านเราเป็นอะไรยังตั้งใจดาวแต่เลยเรื่องหนึ่งชั่งเต้เราจะเกิดเรื่องสำคัญกันบางทีแต่นั้นเดี๋ยวอ่านเธอเอาอยู่ประจนนั่งเวียนข้อไปยังซานโกวัดเลยส่วนทหารได้มูลทหารมวยในการถอยเอาโกวัดยังมีปัญหาสมัยมหานครนั่งเวียนปัญหาระดับแหล่จ๊อกคือโดยสารแต่เนี่ยจะนอนจนมุ่งกอดพี่เยี่ยมในโครงการบังอวดไปบาดมวยมวยปีมาสมัยจะมาสมัยคือเปรียมาซับไปเยี่ยมสมัยซานกัมเปงซานโกวัดในชานในชานต้องอดออกทนเทียนชานเราไปออกทนเทียนชานเป๊ปัจจุบันก็หดเนื้ออยู่จนก็หดเนื้อคือมีเธอเอาไปแต่ชิ้นแผลจอกตามต่างๆจังนั้นนั่นคือจิกรูมวยได้ยังมีใจจิบานาเนาะขนมบอดสักมาทักโดยสารแต่ในระนอมยืนกอดดาวสำคัญแต่เลยอวดหมกหมอดทางหนึ่งเป๊กเพื่อจีปัญหาจีดเพื่อปัญหารวมจีดมาจำนวนนั่นคือเธอเอาไว้มีปัญหาเราได้ยังแผลบะใบสมัยมหานครกันบ้างบัดออกคนลูกตู้สมนุ่ยจังกราวหรือบอกยมลูกเมียนปีไปอยู่ไว้ประดามพญาเตยกรมยุบชนขมายจำนวนกราวได้กระปงตายโจรวมนงสกามาพิษสังคมนี่ตาเธออย่างนักเราเมาปุ๊กเก้ทัดนครกาโอตีนเอาเมียนกระขุมนัดเชียนยมโจรได้อาจบังโกดอลครุษนาดอลปฏิชีตเวนุปตุยเวนุโดยได้ลูกบ้านเมียนซานให้บ้านบัดออกคนชมบ้านเมืองเคยทาไว้เด็กชมสังเกตเคยนั่นคืออยู่จนมาจำนวนกว่าแต่พิจารณ์กว่าโจตะขนงสมาคมนั้นให้โจตะขนงกรมนั้นพิจารณ์คือกว่าแต่ดับใบพิจารณ์ดับใบแต่สบายรูปพอไปยาวจ้ะดับใบมีนสายเยอะดับใบมีนตำหนักตำนองยิ่งดับใบมีนการสรุปเธอการเงยมีนปะมีนปุ่ยมีนสายทมอะไรจังเตอร์ให้เมนเทนเตอร์ดับใบเอามีนเกิดอยู่เชียร์ได้นั่งเชียงคือจะมันเติมมีนประมาณเท่ติมูติปีอยู่จนบัตรสัญจรยังต้องมีการสามกิจแบบปฏิกรรมเหมือนยังกลัวแต่ถ้าเธอไม่ได้เรียบจำมีการโจรวมปีกรุ๊ปเพียกี้มันเป็นก่อนแต่โจรวมปีขณะปะการดำเนินใช้เพื่อแต่คณิอันประกาศกันอยู่แต่คณิอันให้ดำเนินเอาจากคณิอันให้ถึงสายจะดำเนินเอาเชื่อแต่นั่งยิ้มกระทำเบียมันตอนมีในกบกรอนเต้ผู้คนในขณะเปิดได้มันเนี่ยติดกระปงแต่มีนิบัตกระปงจะลงตกยังสายสบายโฮนั่งเจอยิมแนวบอกคนไหนมันบานดำนาเอาเชื่อแต่นั้นเวียดโฟร์มีการใบบาตะเวงเตมันบานโฟร์เอาเมียนอาการสามกิจเตยจำนวนจงคร้อยมาสมแล้วนำเราอยู่ชนทาตุบใบเชียมาปีกนาปานาก็ได้ก็สไตล์เชียอยู่ชนปฏิจุกนทำไมอย่างนั้นนะจังยืนมันเติมเมียนการหรืออ่างพอสมบูรณ์โยบายได้เวียดโฟร์เอาไอ้ประเทศเชียนั่งใบบาจิกไซคือเนี่ยดักนอมจำนวนกล่าวยังกว่าเติมมันต่อเวนปีในจำนวนมุ่นประสนประกอบการเอกยาบัดโดยในจำนวนมุ่นอันนั้นคือเวียดนาในประเทศจีนขมานั่นเห็นก็ท่าเวียดโดยมุ่นหรือก็ยับจำนวนตัวเตี้ยอันนั้นคืออาศัยเฉลี่ยคูณเดียวแก่จ้างนาเมื่อบ้านบาทออกคนดูวิจารณ์บ้านเจ้ารวมประดับบัตรสมเพียบตัวจมวยตัวสีสันอย่างเป็นนิบาสมจมีบเรียลูกบาทมาบาทออกคนเรียลคนมาบาทลงในนิ่งกัญญาตึบแต่บ้านตัวสนาตูรุตัวซีสไรซาเจนปีรัฐนีวอชิงตันสหรัฐอเมริกาบาทมีนรัฐพร้อมเตียงกรมการเงินเตียงอ้อในตูรุตัวนั่งชูซีสไรสมจุนโปดาลูกในนิ่งหนึ่งกรมกระทรวงเตียงอ้อจูประกอบแต่นั่งสกัดได้ซกครบประกาศบาทสมออกคนหนึ่งสมจมรีบเรียเรียไตรสุสได้